ទស្សនិកជនជាទ -e ីមេត្រីពែព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយពីទីតិតនៅក្នុងនោះគឺពែព័ន្ធទៅនឹងគ្រូបង្វឹក Manchester United ជាប៊ុនដូអសនបានលើកឡើងថាក្លឹប Manchester United ត្រូវការបញ្ថាំកីឡាករខ្សែប្រយុទ្ធបន្ថែមទៀតខណៈដែលកីឡាករ Haaland និងកីឡាករ Harikane ជាជំរឹះល្អបំផុតសម្រាប់រដូវកាលក្រោយ តំណប្រយុទ្ធកំពុងមានបញ្ហាជំរុញឲ្យក្លឹបបិសាចក្រហម Manchester United ត្រូវរកឲ្យបានខ្សែប្រយុទ្ធបន្ថែមទៀតសម្រាប់រដូវកាលក្រោយនេះបើតាមការបញ្ជាក់ឲ្យដឹងពីលោក Real Ranec ដែលជាអ្នកចាត់ការទូទៅបណ្ដកអសន្នថ្លែងប្រាប់ BBC ថ្មីថ្មីនេះ Manchester United បានខកខានឱកាសជាច្រើនពីការរកបានគ្របបាល់នៅពេលលីកស្មារតីមួយទៅមួយទល់នឹងក្រុមប៊ឺលីនៅព្រីមលីកនិងជួបចាញ់ពី FA Cup ក្រោមទ្វីជើងរបស់ក្រុម Midbro នៅពេលដែល Cristiano Ronaldo ស្ថិតនៅក្នុង ពីមិនច្បាស់លោះសម្រាប់អនាគតនៅទឹកដីអ៊ុល straford នេះរដូវកាលក្រោយកិច្ចសន្យារបស់ក ਲਾ កករ Edison Cavoni នឹងផុតកំណត់នៅបំនិចរដូវកាលឆ្នាំ2021-2022នឹងក្លាកករ Mason Greenwood មិនអាចចូលលេងបានតែយ៉ាងណាក្លឹបជើងខ្លាំងប្រចាំទីក្រុង Manchester នៃប្រទេសអង់គ្លេសមួយនេះក៏បានទន្ទឹងរងចាំការផ្លាស់ប្តូរមួយចំពោះខ្សែប្រយុទ្ធអន្តរជាតិ Noel Gallagher តបជម្រើសយកលោក Marisio Pochettino មកធ្វើជាគ្រូបង្វឹកពេញសិទ្ធិក៏នឹងជំរុញឲ្យ Hurricane របស់ Tottenham Hotspur ផ្លាស់មកជុំជាមួយនៅ Man U ផងដែរលើសពីនេះទៀតលោក Wayne ក៏បានមើលឃើញខ្សែប្រយុទ្ធ Lautaro Martinez របស់ Inter Milan ក ਲਾ គ Alexander Isak របស់ក្លឹប Real Sociedad រួមទាំងខ្សែប្រយុទ្ធ Patrick Schick របស់ Saerenerat Schick Team ទៀតផង